សួស្តីអ្នកនរគ្នាឥឡូវថ្ងៃនេះខ្ញុំនឹងប្រាប់ពីរបៀបអឺភ្ជាប់ក៏ដូចជាការប្រើប្រាស់នៅលីលកា Smart Watch model P80 ផងដែរជាដំបូងឡើយគឺយើងចូលទៅក្នុងអឺសម្រាប់ Android យើងចូលទៅក្នុង Play Store សម្រាប់ iOS យើងចូលក្នុង App Store អញ្ចឹងយើងយើងយើងស្វែងរកពាក្យថា David David ហ្នឹងមកយើងយើងយើង install វាមកដោយសារតែខ្ញុំ install ហើយអញ្ចឹងវាវាមានស្រាប់អញ្ចឹងយើងមិនបាច់នេះទេយើងចុច open របៀបនៃការភ្ជាប់នេះគឺវាងាយស្រួលហើយវាអត់មានអីពិបាកឯកម្មវិធីមួយនេះគឺវាងាយស្រួលមែនតើហើយសម្រាប់ការប្រើប្រាស់វិញក៏វាងាយសម្រាប់អ្នកដែលគាត់មិនសូវចេះក៏អាចមើលទៅមើលវីដេអូទៅគឺអាចប្រើប្រាស់បានហើយអញ្ចឹងវាមាន3នេះវាមានវាមានចំណុចកន្លែងនេះមួយនេះសម្រាប់យើងមើលដឹងថាថ្ងៃហ្នឹងយើងយើងដើរបានមួយជំហានមួយជំហានវាស់អីវាស់ចុងសម្ពាធឈាមវាស់ចង្វាក់បេះដូងវាស់ការគេងអីចឹងទៅហើយរបៀប connect លីលកានេះជាមួយនឹងទូរស័ព្ទគឺយើងចូលក្នុងនេះរូបលីលកានេះហើយយើងមើលពាក្យថា add device ឥឡូវលីលកាហើយនឹងវាកំពុង file លីលកាលីលកាហ្នឹងហើយនេះឃើញទេឃើញគេដាក់ add device P80 នេះលេខ Bluetooth របស់វាអឺសូមបញ្ជាក់តិចថាយើងត្រូវបើក Bluetooth ទូរស័ព្ទរបស់យើងសិនណាបានវាអាចរក connect គ្នាឃើញណាអញ្ចឹងនេះយើងចុចចុចលើនឹងមកនេះឃើញទេអញ្ចឹងការភ្ជាប់គឺវារួចរាល់ជាស្រេចនេះនេះវាបង្ហាញលីលកាសេរី P80 ហើយជាមួយនឹងថ្មរបស់យើងថាយើងនៅសល់ប្រមាណភាគរយ1%ហើយជំហានបន្ទាប់មកទៀតយើងត្រូវអឺយើងត្រូវភ្ជាប់យើងត្រូវបើកមុខងារដើម្បីឲ្យវានៅពេលដែលមានគេទេចូលនៅមាននៅពេលដែលគេមានសេកចូលគឺវាលោតចូលក្នុងលីលកានេះអញ្ចឹងយើងចូលទៅក្នុងអឺ notification នេះហើយយើងបើកយើងបើកទាំងអស់យើងបើកទាំងអស់អ្វីយើងចង់ឲ្យឲ្យឲ្យវាលើកចូលក្នុងលិកានេះគឺយើងបើកបើកវាទាំងអស់មកនេះអានេះមានគេទេចូលគឺវាលោតចូលក្នុងលិកាដែរនេះហើយមាន message លោតចូលមាន Facebook លោតចូលគឺវាលោតចូលក្នុងនេះទាំងអស់អញ្ចឹងយើងពាក់វាទៅវាលោតចូលក្នុងនោះទាំងអស់អញ្ចឹងវាវាមានភាពងាយស្រួលហើយបន្តមកទៀតអឺរបៀប set up របៀប set up មុខលិលកាមុខលិលកានេះគឺវាមាន4 3មុខបើយើងបដូរបើយើងអាចបដូរបានណាអញ្ចឹងទេអានេះយើងចង់បដូរមុខយើងចុចនេះមកនេះគឺវាដូរអញ្ចឹងចង់ដូរនេះមកវាដូរមុខផ្សេងឬក៏យើងចង់ដូរមុខមកមុខនេះក៏បានដែរហើយកន្លែង edit នេះគឺជាកន្លែងដែលយើងតាំងរូបយើងចូលចូលពី edit ហ្នឹងមកនេះវាឲ្យយើង select select picture ចាំមើលណាឥឡូវយើងថាយើងចង់បដូររូបនេះមួយដាក់នៅលើអេក្រង់របស់យើងណាអញ្ចឹងយើង edit វាមកឲ្យស្អាតហើយនេះឃើញទេនេះយើងសេរីវាឲ្យមកចុះក្រោមអីឡើងលើ color យើងចង់បានពណ៌នេះក៏បានហ្នឹងណាអញ្ចឹងយើងយើងយើងអឺ select សេវមកចាំមើលលិកានេះគឺវាដូរមកតាមអ្វីដែលយើងចង់បានដែលយើង set up ក្នុងនេះរបស់យើងនេះវាដាក់ please open the app to upgrade វាកំពុងតែវាកំពុងតែ connect គ្នាដើម្បីបដូរមុខលិកាហ្នឹងហេអូខេនេះយើងយើងចង់បានរូបអីគឺយើងបានរូបចង់ដាក់រូបអីគឺយើងដាក់រូបនឹងបាន OK ហើយយើងបដូរមកមុខដើមមកឃើញគឺវាដូរមកមុខហ្នឹងតែអ្វីចង់ដែលអ្វីដែលយើងចង់បដូរចង់បានហ្នឹងគឺវាមានភាពងាយស្រួលមែនតើសម្រាប់ app មួយហ្នឹងណាសម្រាប់នាឡិកាមួយហ្នឹង។ OK ហើយសម្រាប់នាឡិកាម៉ូដហ្នឹងផងដែរយើងមានពីរពណ៌ទីមួយគឺពណ៌ខ្មៅហ្នឹងគឺពាក់យើងពាក់បានវាស្អាតមិនថាអឺគ្រប់វ័យក្មេងៗឬក៏ចំណាស់ចំណាស់អីគឺយើងពាក់ទៅស្អាតដៃយើងគឺល្មមពាក់ទៅយើងឃើញក្មេងណាហើយវាមានពីរពណ៌អើយមានពីរពណ៌វាមានពណ៌ខ្មៅពណ៌ផ្កាឈូកហើយសម្រាប់មួយមួយ set ហ្នឹងគឺវាមានមកវាមានក្បាលមួយក្បាលនាឡិកាមួយហើយនឹងខ្សែចំនួន2ខ្សែវាមានខ្សែនេះគេហៅខ្សែស៊ីលីខុនខ្សែជ័រណាគឺស្បែបនេះហើយអានេះគឺខ្សែដៃឆក់ខ្សែឆក់ខ្សែ2យំទៅគឺរូបរាងវាស្អាតណា។ OK សូមអរគុណសម្រាប់ការតាមដានវីដេអូមួយនេះអរគុណ។